បុរសម្នាក់បានលួចតាក់ទងជាមួយនឹងប្រពន្ធអ្នកដតីខណៈពេលដែលប្រពន្ធរបស់ខ្លួននៅក្នុងមណ្ឌលកែប្រែនៅថ្ងៃមួយបុរសម្នាក់នោះនាំស្រីកំណាន់មកលេងដល់ផ្ទះរបស់ខ្លួនតែម្ដងជួនជាថ្ងៃនោះផងដែរប្រពន្ធក៏បានចេញពីមណ្ឌលកែប្រែហើយប្រពន្ធក៏មិនបានប្រាប់ប្ដីថាខ្លួននឹងចេញនៅថ្ងៃនេះផងដែររីឯប្ដីស្រាប់តែក្រឡេកឃើញប្រពន្ធគឺថាមានការភ័យយ៉ាងខ្លាំងក៏អូស្រីស្នាយកទៅលាក់រួចទៅបាក់ស្វាឲ្យប្រពន្ធធ្វើជាអារម្មណ៍ភ្ញាក់ផ្អើលហើយប្ដីក៏និយាយថាអូនសម្លាញ់ស្វាគមន៍ការវិលត្រឡប់មកផ្ទះវិញហើយអ្វីបានជាអូនចេញមុនកំណត់អញ្ចឹងប្រពន្ធក៏បានឆ្លើយថាខ្ញុំបានប្រព្រឹត្តល្អនៅក្នុងមណ្ឌលកែប្រែដូច្នេះទើបខ្ញុំត្រូវគេដោះលែងមុនពេលកំណត់ឯប្ដីក៏បានឆ្លើយទៀតថាអូល្អណាស់អញ្ចឹងចាំយើងគួរតែទៅជប់លៀងនៅឯភោជនីយដ្ឋានទៅល្អអត់ប្រពន្ធក៏ឆ្លើយថាអត់ទេខ្ញុំត្រូវការសម្រាកហើយខ្ញុំចង់ដូរខោអាវសិនហើយប្ដីក៏និយាយថាឈប់ឈប់ចាំមួយភ្លែតអូនគួរតែទៅងូតទឹកជាមុនសិនប្ដីមិនចង់ឲ្យប្រពន្ធបោកទូខោអាវនោះទេដោយសារខ្លួនលាក់ស្រីស្នាយនៅក្នុងនោះហើយភ្លែតនោះក៏បានលើសម្លេងគោះទ្វារហើយប្រពន្ធក៏បានទៅបោកទ្វារគឺជាប្ដីរបស់ស្រីស្នាយតាមរកប្រពន្ធហើយក៏បានសួរថាប្រពន្ធខ្ញុំនៅឯណាប្រពន្ធខ្ញុំនៅឯណាហើយក៏បោកទ្វារទូឃើញថាប្រពន្ធរបស់គាត់នៅក្នុងនឹងពិតមែនហើយប្រពន្ធក៏បាននិយាយថាឈប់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 តែមានរឿងអ្វីកើតឡើងហើយប្ដីក៏បាននិយាយថាសុំទោសអូនសម្លាញ់បងនឹងពន្យល់រឿងរ៉ាវទាំងអស់ប្រាប់អូនហើយប្ដីស្រីកំណាន់ក៏បាននិយាយថាសេចក្តីត្រូវការមែនទេយើងនឹងសម្លាប់ឯងហើយប្រពន្ធក៏ស្រែកថាបានហើយចេញពីផ្ទះខ្ញុំទៅហើយប្ដីក៏និយាយថាអូនសម្លាញ់ហើយប្រពន្ធក៏បានឆ្លើយថាចេញទៅហើយប្ដីក៏បានដើរចាកចេញពីផ្ទះនឹងទៅហើយពេលនោះផងដែរស្រីកំណាន់ក៏បានដើរចាកចេញពីផ្ទះនឹងផងដែរហើយប្រពន្ធក៏បានខ្វាត់ហើយនិយាយថាដោះអាវខ្ញុំចេញភ្លាមហើយនាងក៏បានដោះខោអាវចេញហើយក៏ដើរចេញទៅហើយប្រពន្ធក៏បានដោះខោអាវចេញហើយក៏បាននិយាយទៅកាន់ប្ដីសហាយថាដោះខោអាវចេញទៅប្ដីសហាយក៏បាននិយាយថាអីគេប្រពន្ធក៏បាននិយាយថាខ្ញុំមិនបានដេកជាមួយប្រុសអររយៈពេល5ឆ្នាំមកហើយហើយអ្នកអាចសងសឹកជាមួយនឹងប្រពន្ធរបស់អ្នកបានហើយពេលនោះផងដែរពួកគេទាំងពីរក៏បានព្រមព្រៀងដេកជាមួយគ្នាហើយពេលរួចរាល់ហើយប្ដីរបស់សហាយក៏បាននិយាយទៅកាន់ប្រពន្ធថាតើអ្នកអាចប្រាប់ពីបញ្ហារបស់អ្នកបានទេបើអ្នកមិនប្រកាន់ហើយប្រពន្ធក៏បាននិយាយថាថ្ងៃនេះខ្ញុំត្រូវបានគេដោះលែងឲ្យនៅក្រៅឃុំហើយនៅក្រោមការតាមដានរបស់គេហើយបុរសនោះក៏បានឆ្លើយថាខ្ញុំគិតថាគ្មានអ្នកណាម្នាក់ល្អឥតខ្ចោះនោះទេខ្ញុំត្រូវទៅហើយហើយប្រពន្ធក៏បាននិយាយថាតើលោកនៅទីនេះបន្តិចទៀតបានទេហើយគាត់ក៏បានឆ្លើយថាអត់ទេខ្ញុំជាប៉ូលីសមិនអាចនៅទីនេះបានយូរទេហើយគាត់ក៏បន្តទៀតថាវាមិនមែនជាបញ្ហាអីនោះទេគ្រប់គ្នាអាចមានកំហុសគ្រប់ពេលវេលាហើយប្រពន្ធក៏បាននិយាយថាចេញទៅហើយបុរសនោះក៏បាននិយាយថាអូខេហើយគាត់ក៏បានដើរចេញទៅពេលនោះប្រពន្ធមានការសោកសៅជាខ្លាំងហើយក៏គាត់គិតក្នុងចិត្តថាមាននរណាម្នាក់ត្រូវការខ្ញុំទេទីបំផុតខ្ញុំក៏នៅម្នាក់ឯងពួកប្រុសប្រុសចង្រៃយើខ្ញុំស្អប់ពួកឯងកំពុងតែធ្វើមហូបបណ្ដើររអ៊ូម្នាក់ឯងបណ្ដើរជាមួយនឹងអារម្មណ៍ខកចិត្តនិងឈឺចិត្តស្រាប់តែភ្លាមនោះក៏មានលឺសម្លេងគោះទ្វារបានបន្លឺឡើងនាងក៏ស្ទុះទៅបើកទ្វារតែជាអ្នកណាទៅពេលដែលបើកទ្វារភ្លាមចាក់គឺឃើញប្តីរបស់នាងបានមកដល់នាងព្យាយាមបិទទ្វារវិញស្រាប់តែប្តីរបស់នាងបាននិយាយថាឲ្យបងសុំទោសអូនសម្លាញ់បងដឹងថាបងមិនមានតម្លៃសម្រាប់អូនតទៅទៀតទេដែលបងបានប្រព្រឹត្តខុសចំពោះអូនប៉ុន្តែបងស្រឡាញ់អូនសូមអូនផ្តល់ឱកាសឲ្យបងបានម្ដងហើយបងបានយកស្រាសាំប៉ាញដែលជាស្រាដែលអូនចូលចិត្តបងចង់ឲ្យអូនដឹងថាបងពិតជាមានអារម្មណ៍ខុសឆ្គងចំពោះអូននៅរឿងរ៉ាវដែលបងបានធ្វើមិនល្អកន្លងមកហើយប្រពន្ធក៏បានឆ្លើយថាបើសិនជាបងធ្វើរឿងបែបនេះទៀតអាពាហ៍ពិពាហ៍របស់យើងនឹងត្រូវបញ្ចប់បងគន់តែចង់និយាយថាពួកយើងពិបាកណាស់ទម្រាំបានជួបគ្នារយៈពេល5ឆ្នាំមកនេះអំឡុងពេលនេះពួកយើងទាំងពីរនាក់គឺផ្លាស់ប្ដូរច្រើនណាស់ហើយការផ្លាស់ប្ដូរនេះគឺមិនអាចវិលត្រឡប់មកសភាពដើមវិញបានទេប៉ុន្តែពេលនេះពួកយើងគួរតែយកឱកាសដើម្បីចាប់ដើមជីវិតសាជាថ្មីរបស់ពួកយើងបងចង់ឲ្យអូនមានជីវិតដ៏រីករាយប្រពន្ធក៏បានឆ្លើយថាពិតប្រាកដណាស់បងពិតជាផ្លាស់ប្ដូរមែនបងមិនដែលទិញបាច់ផ្កាឲ្យខ្ញុំនោះទេហើយនេះគឺជាបទដែលខ្ញុំចូលចិត្តជាងគេហើយប្ដីក៏បាននិយាយថាអញ្ចឹងពួកយើងនាំគ្នាឡើងរួមទៅបងស្រឡាញ់អូនពេលនោះប្រពន្ធមានអារម្មណ៍ថារំភើបនិងសប្បាយរីករាយខ្លាំងមែនទែនក៏យល់ព្រមឡើង
ង់រួមជាមួយនឹងប្តីមិនដឹងថាប្តីមកក្នុងគោលបំណងចង់ត្រូវរើជាមួយប្រពន្ធវិញឬក៏មានបំណងផ្សេងនោះទេបើមកក្នុងគោលបំណងល្អមិនអីទេតែបើមកក្នុងគោលបំណងមិនល្អគឺពិបាកហើយតោះតាមដានជាមួយនឹងខ្ញុំបន្តទៀតពួកគេទាំងពីរនេះគឺថារួមបានយ៉ាងសប្បាយរីករាយនិងមានភាពល្អល្អខ្លាំងមែនទែនហើយនិងមានភាពស្និទ្ធស្នាលខ្លាំងទៀតផងបន្ទាប់ពីរួមបានមួយសន្ទុះពួកគេក៏នាំគ្នាសម្រាកហើយប្តីក៏បាននិយាយថាបងស្រឡាញ់អូនហើយភាពនោះផងដែរក៏មានសម្លេងគោះទ្វារបន្លឺឡើងហើយប្តីក៏បាននិយាយថាទុកឲ្យបងជាអ្នកទៅបើកពេលដែលបើកទ្វារគឺថាប៉ូលីសក៏បានមកដល់ប្តីក៏បានរាយរ៉ាប់ប្រាប់ប៉ូលីសថាលោកប៉ូលីសខ្ញុំបានខលទៅលោកប៉ូលីសខ្ញុំស្ទើរតែមិនជឿថានាងទៅតែចេញពីគុកតែមិននឹកស្មានថានាងនៅតែដើរផ្លូវចាស់ទៀតនោះទេហើយប៉ូលីសក៏បានឆែកឃើញថ្នាំមួយកញ្ចប់នៅលើខ្លួនរបស់នាងហើយប្តីក៏បានបន្តទៀតថាខ្ញុំសង្ឃឹមថាគុកនឹងអាចជាបានអ្នកបានពីព្រោះអ្នកមិនចេះផ្លាស់ប្ដូរនោះទេលោកប៉ូលីសដាក់ខ្នោះនាងទៅនាងមានកំហុសមួយទៀតហើយហើយប្រពន្ធក៏បានឆ្លើយថាលោកប៉ូលីសយល់ច្រឡំហើយលោកគួរតែឆែកដែលលើខ្លួនមនុស្សសម្រាប់នោះទៅហើយប្តីក៏បានឆ្លើយថាអីគេលោកប៉ូលីសនាងកំពុងនិយាយគ្មានហេតុផលនោះទេយកនាងទៅដាក់គុកទៅហើយប៉ូលីសក៏បាននិយាយថាលោកខ្ញុំសូមឆែកបន្តិចតើលោកអាចបង្ហាញនៅអ្វីដែលនៅក្នុងអាវរបស់លោកបានទេហើយប្តីក៏បានឆ្លើយថាតើអ្នកចង់មើលកន្សែងដៃរបស់ខ្ញុំមែនទេអត់បញ្ហាទេសូមពិនិត្យមើលទៅពេលដែលដកកន្សែងមកស្រាប់តែឃើញមានថ្នាំមួយកញ្ចប់ប៉ូលីសក៏បាននិយាយថាតើនេះគឺជាស្អីហើយក៏បានត្រួតពិនិត្យថ្នាំទាំងពីរកញ្ចប់នេះថាតើមួយណាគឺជាថ្នាំញៀនហើយប៉ូលីសក៏បានឆ្លើយថារបស់អ្នកស្រីគឺជាស្ករសទេហើយប្រពន្ធក៏បាននិយាយថាខ្ញុំនៅក្នុងគុកបានយល់ថាអ្នកនឹងអាចទម្លាក់កំហុសឲ្យខ្ញុំបានគ្រប់ពេលវេលាដូច្នេះអ្នកមិនអាចទម្លាក់កំហុសឲ្យខ្ញុំបានម្ដងទៀតនោះទេខ្ញុំជាប់គុក5ឆ្នាំនេះគឺថារៀនចេះបានច្រើនណាស់តាមពិតទៅនាងជាប់គុកលោកមុនគឺដោយសារប្តីរបស់នាងទម្លាក់កំហុសឲ្យនោះទេហើយប្តីក៏បានឆ្លើយថាខ្ញុំនឹងមិនធ្វើឲ្យអ្នករួចខ្លួននោះទេអ្នកត្រូវចាំទុកហើយប៉ូលីសក៏បាននិយាយថាអញ្ជើញលោកហើយប្តីក៏បាននិយាយថាកុំប៉ះខ្ញុំនឹងទៅដោយខ្លួនឯងដោយពាក្យចាស់លោកពោថាចេះឯងឲ្យក្រែងចេះគេអ្នកដែលធ្លាប់បាត់យើងម្ដងហើយមកចង់ត្រូវរើជាមួយនឹងយើងវិញច្បាស់ជាមានកោបំណងអ្វីហើយដូចជាទ្រព្យសម្បត្តិផ្ទះឬក៏ផលប្រយោជន៍អ្វីមួយជាក់ស្ដែងដោយបរិបទនៅក្នុងសាច់រឿងនេះអញ្ចឹងព្រោះចាប់តាំងពីវិនាទីដំបូងដែលគេក្បត់យើងគឺគេលែងស្រឡាញ់យើងទៅហើយភាគតិចណាស់ដែលគេមកវិញដោយសារតែគេដឹងកំហុសនោះចាំនារីទាំងឡាយមុននឹងផ្ដល់ឱកាសឲ្យគេម្ដងទៀតត្រូវគិតឲ្យបានច្បាស់លាស់សិនប្រយ័ត្នទឹកភ្នែកម្ដងទៀតណា